ថាមិនចឹងចំណុចទី2គឺយើងត្រូវតែសរសើរពួកគាត់ដោយសារឯក្មេងហ្នឹងគឺគាត់ស៊ីចូលតិចឲ្យក្មេង就是有的时候父母的话对小孩是一个很大的影响你可能没想到អញ្ចឹងពេលខ្លះពាក្យសម្ដីរបស់ឪពុកម្ដាយហ្នឹងវាពិតជាមានឥទ្ធិពលខ្លាំងសម្រាប់កូនដែលយើងហ្នឹងពេលខ្លះយើងអត់បានដឹងខ្លួនទេ如果你说他很聪明他就会认为自己是一个很聪明的小孩ចឹងបើសិនជាយើងគិតថាខ្លួនបើសិនជាយើងនិយាយថាគាត់ហ្នឹងឆ្លាតគាត់ប្រកាសជាគិតថាខ្លួនឯងហ្នឹងឆ្លាតចា所以他做好你要夸他一下就是做好的有奖励做不好的就要鼓励他去努力把事情做好坚持下去ចឹងមានន័យថានៅពេលដែលគាត់ធ្វើល្អយើងត្រូវតែលើកទឹកចិត្តគាត់ណាយើងត្រូវតែសរសើរលើកទឹកចិត្តបើគាត់ធ្វើអត់ល្អទេយើងត្រូវតែលើកទឹកចិត្តគាត់ធ្វើមិនទៅធ្វើមិនឲ្យការកិច្ចការនឹងឲ្យកាន់តែល្អជាងមុនណា如果你喜欢这种视频，你可以给老师点点赞，也可以发一些评论。谢谢你。这个视频还没结束哦，我们还要等待第3集。ចឹងវីដេអូនឹងគឺអត់ចប់ទេយើងត្រូវចាំដល់ភាគ3ចាភាគ3ខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាធ្វើម៉េចបានកូនយើងរៀនពូកែជាងមុន Wow Follow for more video